បាទសួស្តីតែជនអ្នកគ្នាជូនគំរូថ្មីមួយទៀតសម្រាប់ប្រជនអេ300ពណ៌ខ្មៅគ្រប់តែម្ដងសម្រាប់អេ300មួយគ្រឿងនេះគឺដំឡើងឈុត BMW មួយគ្រឿងទៀតហើយជាមួយនឹងសញ្ញោបដិញផងដែរបាទសោះស្អាតមែនតែនបាទសំបើកដមីជាមួយនឹងម៉ូត BMW ដែលយើងធ្វើលម្អបន្ថែមនៅលើរថយន្តអេ300នេះគឺនៅតែពេញនិយមដាក់វាមិនលយឆាយពេកទេវាគ្រាន់តែជាម៉ូតមួយបន្ថែមនឹងម៉ូតបំភ្លឺពេលថ្ងៃភ្លើងបំភ្លឺពេលថ្ងៃយើងហៅថា DL នេះដែលវាអាចជួយឲ្យបន្ថែមសម្រស់នៅលើរថយន្តផងដែរកាន់តែស្អាតបាទហើយសម្រាប់ឈុតនេះមានសញ្ញោបដិញនឹងផ្គុំជាមួយនឹងឈុត VIP 4យ៉ាងភ្លឺមើលផ្លូវល្អផងដែរសម្រាប់ភ្លើងកូតសុំសញ្ញោមួយបាទពេលដែលសញ្ញោបដិញ Style Lexus សម្បើកភ្លើងកូតយើងអាចមើលទៅលើភ្លើងកូតភ្លើងពូគុជដែលភ្លឺមើលផ្លូវច្បាស់វាបានទាំងស្អាតផងវាបានទាំងភ្លឺផងដែលហាងលេងឡានយកព្យាយាមធ្វើជូនទៅដល់អតិថិជនក្នុងការប្រើប្រាស់បាទនេះគឺជាកម្រិតភ្លឺរបស់ភ្លើងកូតភ្លឺច្បាស់មែនតើសុំ Wi-Fi មួយបាទអញ្ចឹងកម្រិតភាពភ្លឺនេះគឺពិតជាភ្លឺល្អមែនតើបាទយើងមកទស្សនានៅពីភ្លឺនៅផ្នែកខាងក្រៅនេះវិញរៀងល្ងឹតល្មមសម្រាប់ល្ងាចនេះបញ្ចប់ការងារចុងក្រោយពិតជាភ្លឺល្អមែនតើភ្លើងកាត់ជាបន្ទាត់ស្មើមិនចាំងផ្នែកអ្នកពីម្ចាស់ទឹះនោះឡើយបាទអូខេពិតជាភ្លឺល្អមែនតើបើសិនជាទស្សនវិជ្ជានៅលើផ្លូវជាតិគឺរឹតតែស្រួលមើលផ្លូវតែតឹងសាច់ពីធំហើយនឹងភាពភ្លឺវាលុបច្បាស់ល្អនៅខាងមុខផ្លូវតែម្ដងនេះគឺជាបាច់ពលឺដ៏មុតច្បាស់សម្រាប់ VIP 4ហើយនេះគឺភ្លើងកូតកាត់បន្ទាត់ស្មើហើយនេះគឺជាភ្លើងហ្វាសម្រាប់យើងរត់លបឿនលឿនមើលឆ្ងាយបាទអរគុណច្រើនក្នុងគំរូឈុតBMW សម្រាប់300យើងមានសម្រាប់ដល់ឡែនដែលពេញនិយមប្រើប្រាស់ផងដែរហើយសម្រាប់អតិថិជនដែលឆ្លាញ់ពេញចិត្តម៉ូតនេះពិតជាស័ក្តិសមបាទអរគុណច្រើនពីហាងលេខឡាន